Roma, Roma, ma, Gaga, ooh la la, walk your back, romance. 1, 2, 3. Can't read mine, no, we can't read my poker face. Can't read mine, no, we can't read my poker face. Poker face, poker face. សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងសូមស្វាគមន៍មកកាន់វីដេអូដំណើរកម្សាន្តពីភ្នំពេញទៅទីក្រុងហូជីមិញនិងទីក្រុងដាឡាត់នៃប្រទេសវៀតណាមរយៈពេល4យប់5ថ្ងៃអញ្ចឹងយើងធ្វើដំណើរចេញពីពេលព្រឹកតាមរយៈឡានក្រុងវរៈបន្ថែមពីភ្នំពេញទៅទីក្រុងហូជីមិញមកដល់ភ្លាមនេះគឺចុះពីលើឡានក្រុងភ្លាមគឺយើងមករកអីញ៉ាំភ្លាមតែម្ដងអញ្ចឹងអ្វីដែលយើងបានមកដំបូងនេះយើងហៅថាបាញ់អ៊ក់អញ្ចឹងណាបាទហើយនៅក្បែរឡានវរៈបន្ថែមនេះយើងដើរបន្តិចមកដល់ហើយអញ្ចឹងឆ្ងាញ់បាទម្ហូបនេះអញ្ចឹងចេញពីនឹងទៀតយើងដើរទៅមុខតិចទៀតយើងមកដល់ហាងកាហ្វេមួយដែលហៅថា Link Cafe បាទអញ្ចឹងកាហ្វេនេះល្បីនៅវៀតណាមដែរហើយឃើញបងប្អូនខ្មែរយើងពេលដែលមកវៀតណាមគឺមកហាងកាហ្វេនេះច្រើនមែនទែនហើយរសជាតិគឺអាចទទួលយកបានគេមានជាកាហ្វេ cheese កាហ្វេ cream កាហ្វេអំបិលហ្នឹងគឺយើងបានភ្លក់បានអីទៅគឺឆ្ងាញ់របស់គេមែនហើយបរិយាកាសនៅក្នុងហាងវិញក៏មួយបែបដែរហាងនេះគេដេក័របែបបុរាណមានជាឈើមានជាអីចឹងទៅហើយចេញពីហ្នឹងទៅទៀតគឺយើងបានធ្វើដំណើរដើរលេងប្រជុំពីហ្នឹងទៅសន្តាគារចឹងពេលទៅ check in ហើយល្ងាចឡើងគឺយើងបានចេញទៅបន្តទៀតគឺយើងចេញទៅកន្លែងនេះគេតាមចាំគេហៅថា book store បាទ book store ហ្នឹងគឺជាតំបន់ទេសចរមួយនៅហូជីមិញហ្នឹងហើយគេមានតាំងលក់សភៅលក់អីពីពេលល្ងាចទៅអញ្ចឹងសម្រាប់អ្នកដែលចង់ទៅគឺទៅពេលល្ងាចបានមានមនុស្សដើរលេងច្រើនគេមានតាំងសភៅតាំងអីលក់ហើយកន្លែងនេះគឺតំបន់ទេសចរវាជាប់គ្នាចេញពី book store ហ្នឹងទៅគឺយើងចេញទៅដល់នៅក្បែរហ្នឹងគេមានព្រះវិហារមួយទៀតហើយគេមានដូចជា post office ផុសអីដែលល្បីដែលឃើញគេចំណាំមកថតរូបថតអីហ្នឹងគឺនៅប្លុកគ្នាវាទាំងអស់អញ្ចឹងបើសិនជាយើងមកល្ងាចឡើងមកកន្លែងហ្នឹងគឺយើងដើរទៅប្រជុំហ្នឹងគឺបានទាំងអស់តែម្ដងអញ្ចឹងយើងក៏បានបន្តដំណើរមកកន្លែង post office គេនៅជាប់នឹងបន្តទៀតអញ្ចឹងយើងអាចដើរឆ្លងទៅខាងមុខព្រះវិហារអញ្ចឹងឆ្លងទៅខាងមុខព្រះវិហារហ្នឹងហើយយើងបន្តទៅទៀតគឺ The New Playground ហ្នឹងកន្លែងដែរកន្លែងល្បីអញ្ចឹងយើងឃើញវីដេអូហ្នឹងក៏មានអ្នកមកកន្លែង The Playground ហ្នឹងដែរគឺគេមកទិញកៅអៅ collection ចេញពីហ្នឹងទៀតយើងក៏ទៅរកអីញ៉ាំយើងបានហាងសាច់អាំងមួយសាច់អាំងនេះទៅតំណងហើយគ្រឿងទាំងសាច់អាំងទឹកជ្រលក់គ្រឿងសមុទ្រអីទាំងអស់គឺស្រស់ហើយឆ្ងាញ់តម្លៃវិញក៏ដូចជាមិនថ្លៃប្រហែលដែរគឺយើងអាចទទួលយកបានសំខាន់គឺបរិយាកាសហើយនឹងរសជាតិសាច់អាំងអីមានបន្លែមានអីរសជាតិរបស់គេហ្នឹងគឺយើងអាចទទួលយកបានចេញពីនឹងមកទៀតយើងក៏ចូលក្នុងកន្លែង Saigon Supermarket Shopping អញ្ចឹងនៅមុខ Saigon Supermarket ហ្នឹងគឺមានអីលក់បាញ់ត្រាំងអាំងមួយដែលដងធ្លាប់ទៅញ៉ាំនៅខ្មែរនៅក្បែរផ្សារថ្មីនៅក្បែរអីអញ្ចឹងឥឡូវនេះបានមកភ្លក់រសជាតិដើមនៅហូជីមិញ Saigon នេះអញ្ចឹងរសជាតិគឺ original របស់គេមែនព្រឹកឡើងអញ្ចឹងព្រឹកឡើងនេះគឺគោលដៅទី1របស់យើងគឺយើងបន្តដំណើរមកគេហៅ apartment cafe អញ្ចឹងនៅ apartment cafe នេះមានប្រហែលជា7-8ជាន់ហើយពីមួយជាន់មួយសិតតែកាហ្វេទាំងអស់មានកាហ្វេមាន Arabica មានអីយើងបានដើរចូលមើលហើយយើងទៅភ្លក់នៅហាងមួយទៀតដែលលក់កាហ្វេដែរតែភ្លេចឈ្មោះឯងអញ្ចឹងនៅ apartment cafe នេះពីមួយជាន់ទៅមួយជាន់ហ្នឹងគឺមានការដេក័រហាងកាហ្វេមួយហ្នឹងគឺខុសប្លែកគ្នាទាំងអស់តែម្ដងបាទហាងខ្លះអញ្ចឹងទៅគេដេក័របែបដូចជាន់នេះគេដេក័របែបដើមឈើបែបរុក្ខជាតិអីយ៉ាងទៅហើយប្លែកវាសិនជាយើងឡើងមកជាន់ផ្សេងទៀតដេក័រវាផ្សេងគ្នាបាទតាមហាងមួយតាមដេក័រផុសហាងកាហ្វេមួយអញ្ចឹងទៅតែប្លែកគ្នាទាំងអស់
ហើយយើងអត់បានទៅភ្លក់កាហ្វេទាំងអស់គ្រប់ជាន់ហ្នឹងទេដោយសារកាហ្វេច្រើនអញ្ចឹងយើងចង់ទៅភ្លក់កាហ្វេណាដែលជាលក្ខណៈ local brand local របស់វៀតណាមតែម្ដងព្រោះយើងចង់មកសាករសជាតិ local យើងបានចូលមកកន្លែងនេះបើសិនជាចាំគឺដូចជាឈ្មោះវាដូចជា Note Cafe ឬមួយក៏យ៉ាងម៉េចភ្លេចទៅតែចូលមកសិតតែกระดาษ Note ដែលយើងអាចយកกระดาษហ្នឹងទៅសេ Note អីមួយថាយើងបានមកដល់កន្លែងនេះជាមួយអ្នកណាយើងបិទទៅលើជាងហ្នឹងអញ្ចឹងតែគួរឲ្យសោកស្ដាយដែរពេលដែលយើងចូលទៅហាងកាហ្វេនេះกระดาษ Note ហ្នឹងគឺអស់ចឹងយើងបានទៅសេនេះយើងបានចូលទៅញ៉ាំនំប៉័ងហើយនឹងភ្លក់កាហ្វេនៅក្នុងហាងហ្នឹងរសជាតិកាហ្វេវិញនៅក្នុងហាងកាហ្វេរបស់វៀតណាមនេះគឺរសជាតិយើងដិតបើសិនជាយើងភ្លក់ហាងកាហ្វេ local គឺរសជាតិរៀងដិតជាងកាហ្វេ brand ដូចជា Starbucks ដូចជាហ្នឹងអត់សូវដិតទេប៉ុន្តែlocal ចេះគឺកាហ្វេដិតខ្លាំងអញ្ចឹងឥឡូវគឺយើងចុះមកវិញហើយចុះពី apartment កាហ្វេហ្នឹងវិញហើយយើងបានចុះមកខាងក្រោមបន្តថតរូបលេងនៅមុខ apartment កាហ្វេហ្នឹងអញ្ចឹងថតរូបពីមុខនេះទៅស្អាតវាជារូបភាពគេហៅរូបភាពប្រចាំនៅហូជីមិញហ្នឹងអញ្ចឹងអ្នកដែលមកលេងហូជីមិញពីច្រើនគឺគេថតរូបនៅមុខហ្នឹងទាំងអស់ហើយយើងក៏បន្តដំណើរមកមុខទៀតអញ្ចឹងនៅមុខ apartment cafe ហ្នឹងគេមានជា hall សួនមួយធំវែងអញ្ចឹងទៅយើងមកដល់កន្លែងនេះមើលតាមខ្ញុំចាំគឺយើងហៅថាជា city hall ឬមួយក៏មិនខ្ញុំចាំខុសគឺសាលាក្រុងផងទីក្រុងហូជីមិញទៅអញ្ចឹងយើងបន្តមកមុខនេះទៀតបន្តថតរូបថតអីព្រោះនៅមុខនេះថតរូបទៅក៏ស្អាតហើយយើងឃើញពីច្រើនគឺឲ្យតែមកទីក្រុងសៃហ្គនឬមួយក៏ហូជីមិញហ្នឹងគឺយើងតែងតែទៅថតរូបនៅនឹងទាំងអស់គ្នាចេញពីកន្លែងហ្នឹងគឺយើងបន្តទៅមុខទៀតហើយអញ្ចឹងមក trip មកដើរលេងនៅទីក្រុងហូជីមិញនេះគឺយើងអាចដើរពីកន្លែងមួយទៅកន្លែងមួយគឺ connect គ្នាបានទាំងអស់អញ្ចឹងយើងបន្តដើរទៅមុខទៀតអញ្ចឹងទៅមុខទៀតនេះគឺឥឡូវនេះគឺយើងមកដល់កាហ្វេមួយទៀតហើយបាទអញ្ចឹងមកទីក្រុងសៃហ្គននេះអ្វីដែលយើងអាចរកបាន best បំផុតច្រើនប៉ុណ្ណឹងគឺកាហ្វេអញ្ចឹងយើងបានចូលនៅ Cheese Cafe នៅក្បែរ City Hall ហ្នឹងអញ្ចឹង Cheese Cafe នេះរសជាតិផ្សេងប្លែកពីរសជាតិកាហ្វេ local ផ្សេងដែរគឺយើងមកដើរភ្លក់កាហ្វេនេះគឺឆ្ងាញ់ចឹងទៅគ្រប់មុខទាំងអស់អញ្ចឹងក៏យើងបានចេញពីនេះមកតាំងទៀតណាឥឡូវបន្ទាប់ពីយើងដើរទៅកាហ្វេហើយញ៉ាំអីហើយយើងដើរមកថតរូបអីកាហ្វេឥឡូវចេញពីកាហ្វេហ្នឹងយើងសម្រាកនៅនឹងយូរសំដែរអញ្ចឹងយើងចេញពីហ្នឹងយើងបន្តដំណើរទៅមុខទៀតអញ្ចឹងទីទៀតនេះគឺយើងចង់ទៅជិះឡាន bus city tour បាទអញ្ចឹងដើរចេញពីកន្លែងកាហ្វេនឹងតិចយើងនឹងទៅដល់កន្លែងជិះ bus ឡើងវិញហើយបាទអញ្ចឹងយើងក៏បានទិញសំបុត្រជិះ city tour មកគេព្រោះយើងមានឡានក្រុងទេគេនាំយើង tour នៅក្នុងទីក្រុងហូជីមិញនឹងដូចជាយូរដែរប្រហែលជារយៈពេល1ម៉ោងអញ្ចឹងយើងអាចជិះឡានក្រុង1ម៉ោងមើលទីក្រុងហើយយើងអាចថតរូបថតវីដេអូអីហ្នឹងតែអញ្ចឹងគេនាំយើងជិះមកកាន់វិហារគ្រីស្ទៀនពណ៌ផ្កាឈូកនឹងដដែលទេប៉ុន្តែយើងជិះឡាននេះពេលល្ងាចគឺវារៀងស្ទះច្រើនណាស់ទាំងម៉ូតូទាំងឡាននឹងច្រើនមែនតើនៅក្នុងទីក្រុងសៃហ្គននេះអញ្ចឹងជិះឡានក្រុងនេះគឺចំណាយរយៈពេល1ម៉ោងនេះយើងអាចមើលឃើញទីក្រុងទាំងមូលតែម្ដងហើយអត់មានអារម្មណ៍ថាធុញទេព្រោះដោយសារយើងមកលើកទី1ដែរយើងអត់ដែរមកសៃហ្គននេះពីមុនមកទេអញ្ចឹង1ម៉ោងនៃការជិះបឺសធូររបស់យើងគឺតែមួយផ្លែតទេមែនតើយើងគិតថាវា1ម៉ោងប្រហែលជាយូរប៉ុន្តែសម្រាប់យើងអ្នកមកទេសចរយើងចង់ឃើញចង់មើលអីចឹងទៅ1ម៉ោងគឺមួយផ្លែតអញ្ចឹងគេនាំយើងជិះឡើងស្ពានឡើងអីឆ្លងពីម្ខាងទៅម្ខាងយើងដូចឆ្លងស្ពាននេះទៅដូចយើងជិះឆ្លងស្ពានកោះពេជ្រដូចយើងជិះឆ្លងស្ពានអរិយខ្សាត់ឡើងទៅសំទោសឆ្លងពីកោះពេជ្រទៅកោះនរាអញ្ចឹងគឺដូចគ្នាទាំងទំហំទន្លេទំហំអីប្រហែលគ្នាអញ្ចឹងពេលដែល
ជីបើនេះគឺមានអារម្មណ៍ថាអូដូចខ្លួនឯងកំពុងជិះឡានក្រុងឆ្លងពីកោះពេជ្រទៅកោះនារីគឺប្រហែលគ្នាដែរបាទហើយឥឡូវរៀងយប់ហើយពេលយប់ល្ងាចចេះទៀតសម្រស់ទីក្រុងភ្លើងពណ៌ស្ពានអីកាន់តែស្អាតទៅព្រោះមេឃចាប់ដើមល្ងិតអាគារមួយគេចាប់ដើមបើកភ្លើងហើយដូចជាយើងទៅពេលខ្លះគេមានជាគេហៅគេនឹងបើហៅខុសអត់ច្បាស់ដែរតែដូចគេមានអាភ្លើងហ្នឹងគេលេងពណ៌ដេញចុះដេញឡើងជា show មួយសម្រាប់អ្នកទេសចរដែលឆ្លងកាត់ឬមួយក៏ធ្វើដំណើរតាមបឹសហ្នឹងអញ្ចឹងព្រោះខ្ញុំធ្លាប់មើលឃើញវីដេអូខ្លះអញ្ចឹងទៅគេមានជា show ភ្លើងពណ៌អញ្ចឹងចេញពីហ្នឹងចាប់ពីជីឡានក្រុងគឺមានដល់ណាទៀតអញ្ចឹងអ្នកដែលមកវៀតណាមនេះគឺមិនគួររំលងគឺ phở វៀតណាមហ្នឹងឯងបាទ phở វៀតណាមនេះគឺជា phở ល្បីឈ្មោះហើយឆ្ងាញ់នៅវៀតណាមនេះចឹងចេញពីញ៉ាំអីហើយក៏យើងឆ្លៀតដើរទៅលេងនៅកន្លែងនេះដូចជាផ្សាររាត្រីដូចជា pub street នៅខ្មែរយើងដែរប៉ុន្តែសាហាវជាងនៅខ្មែរយើងគឺអត់សាហាវអញ្ចឹងទេយប់ឡើងគឺយើងបន្តដំណើរទៅឡានក្រុងដើម្បីធ្វើដំណើរទៅដាឡាត់អញ្ចឹងដើម្បីទៅដាឡាត់គឺយើងជិះឡានក្រុងប៉ុន្តែសម្រាប់អ្នកទៅដាឡាត់ផ្សេងទៀតបើសិនជាអត់ចង់ជិះឡានក្រុងទេក៏យើងអាចជិះយន្តហោះបានដែរជិះយន្តហោះបែរជា40នាទីទេតែជិះឡានក្រុងគឺមួយយប់យើងឡើងឡាននេះគឺម៉ោង11អីអញ្ចឹងទៅដល់ដាឡាត់នោះបែរជាម៉ោង5ព្រឹកពីម៉ោង11 5ព្រឹកអញ្ចឹងយើងមកដល់ដាឡាត់ហើយយើងបានជិះ Grab មកកាន់ resort មកដល់ដាឡាត់លើកទី1អត់ដឹងទៅញ៉ាំអីទេព្រលឹមឡើងក៏យើងជិះដល់កន្លែងញ៉ាំអីបែប local អញ្ចឹងបានមកញ៉ាំអញ្ចឹងស៊ីវម៉ៃនេះគឺនៅនេះគេញ៉ាំជាមួយនឹងនំប៉័ងពេលព្រលឹមឡើងតែម្ដងអញ្ចឹងបន្ទាប់ពីយើងញ៉ាំអីហើយគឺយើងមកដល់ទីក្រុងដាឡាត់នេះពេលផឹកនេះគឺយើងអត់ទាន់បាន check in ទេគឺយើងដើររកអីញ៉ាំហើយនឹង explore មើលថាតើនៅដាឡាត់នេះមានអីខ្លះនៅក្នុងទីក្រុងគេអញ្ចឹងនៅក្នុងទីក្រុងនេះគឺយើងមានបឹងមួយនៅកណ្ដាលក្រុងបឹងនេះធំមែនតើហើយទំហំបឹងនេះវិញបើសិនជាប្រៀបធៀបប្រហែលជាធំជាងបឹងមួយនៅខេត្តរតនគិរីគឺបឹងកន្សែងហ្នឹងរៀងធំជាងតិចប៉ុន្តែមានសន្តានដូចគ្នាមានថាមានបឹងហ្នឹងទៅគេមានផ្លូវព័ទ្ធជុំវិញអាចប្រជាជនអ្នកដំណើរធ្វើដំណើរជុំវិញបឹងហ្នឹងបានអញ្ចឹងយើងក៏ដើរលេងនៅលើផ្លូវមាត់បឹងហ្នឹងបន្តិចទៅតែឃើញបើកថ្ងៃយ៉ាងទេប៉ុន្តែតិចគួរសមដែរมันខ្លាំងប្រហែលទេប៉ុន្តែគួរសមយើងមានអារម្មណ៍ថាតិចហើយតំបន់ដាឡាត់នេះក៏ជាតំបន់មួយតិចដែរប៉ុន្តែអត់តិចដល់តំបន់សាប៉ាទេបាទសាប៉ាជាងចេញពីបឹងហ្នឹងទៅគឺយើងបន្តមកកាហ្វេអញ្ចឹងយើងមកកាហ្វេញ៉ាំអញ្ចឹងពេលដែលយើងមកវៀតណាមនេះគឺមក trip នេះទាំងនៅហូជីមិញទាំងមកដល់ដាឡាត់នេះគឺកាហ្វេសឹងតែមួយថ្ងៃពីរពេលគឺយើងភ្លក់កាហ្វេរហូតតែម្ដងអញ្ចឹងយើងមកដល់កាហ្វេនេះយើងហៅថា Steel Cafe ហើយកាហ្វេ Steel Cafe នេះគឺជាកាហ្វេល្បីមួយក្នុងចំណោមកាហ្វេផ្សេងទៀតជាច្រើននៅក្នុងទីក្រុងឬមួយក៏ខេត្តដាឡាត់ហ្នឹងគឺ vibe របស់គេហ្នឹងបែបគេធ្វើជា cozy បែបជប៉ុនបែបមានជាត្រីខួយត្រីអីមានអាងទឹកមានអីហ្នឹងគឺបែបជប៉ុនហើយរសជាតិកាហ្វេមួយយ៉ាងទទួលយកបានហើយខ្ញុំអាចនិយាយថាឆ្ងាញ់មិនមែនទទួលយកបានគឺឆ្ងាញ់បែបកាហ្វេដិតរសជាតិហើយកាហ្វេដារបស់វៀតណាមគឺកាហ្វេខ្មែរគេដិតហើយយើងជិះឡានក្រុងមួយយប់ហើយមកដល់ក៏ต้องបាន check in ដែរគឺយើងដើរមកកាហ្វេមកអីតែអស់កម្លាំងគួរសមដែរហើយយើងជិះឡានអត់សូវបានដេកលក់ទេនៅលើឡានហ្នឹងព្រោះផ្លូវពីហូជីមិញមកដាឡាត់នេះអ្នកដែលធ្លាប់ទៅគឺដឹងហើយផ្លូវឡើងភ្នំចុះភ្នំចកេះភ្នំកាច់ចុះកាច់ឡើងគឺភ្នំពោះអញ្ចឹងចេញពីកាហ្វេហ្នឹងទៀតគឺយើងបានមកដល់សួនផ្កាមួយទៀតគេហៅសួនផ្កាអូហាយ៉ូអញ្ចឹងក៏ពិត
មកកាន់សួននេះយើងដោយចៃដន្យនេះក៏ពិតទៅយើងអត់មានបំណងចង់ចូលកន្លែងនេះទេតែពេលដែលត្រឡប់មកពីវៀតណាមវិញហ្នឹងក៏ទៅមើល review អ្នកដែលទៅដាឡាត់ហ្នឹងក៏គេទៅលេងសួនអូហាយ៉ូច្រើនដែរហើយហេតុអីមិនចៃដន្យក៏ពិតធ្វើដំណើរយើងជិះម៉ូតូទៅហ្នឹងគឺយើងចង់ទៅកន្លែងមួយទៀតទេទៅកន្លែងដូចជាមានទឹកធ្លាក់មានអីប៉ុន្តែដោយសារជិះម៉ូតូទៅដល់កន្លែងមុខហ្នឹងផ្លូវវាពិបាកពេកយើងផ្លូវវាពិបាកផ្លូវរហ័យផ្លូវយើងបកមកក្រោយវិញយើងឃើញសួននេះតំណក៏ចូលមើលទៅបាទចូលមើលហើយមានអីស្អាតពួកគេដែរគេដាំផ្កាដាំអីនៅលើភ្នំធំទូសំហើយគេ decor គេអីនឹងបែបជប៉ុនហើយស្អាតម្យ៉ាងហើយមានផ្កាច្រើនមាន lavender មានអីខ្ញុំថាស្គាល់ផ្កាទេតែដឹងតែច្រើនព្រោះឃើញពណ៌ចម្រុះច្រើនហើយនៅក្នុងសួនកំសាន្តនេះគេមានចែកចេញជា section មួយដែរហើយយើងក៏បានចូលមកកាហ្វេទៀតហើយទៅចេញពីកាហ្វេទេហើយជិះបែរអត់បាន1ម៉ោងមកដល់ឥឡូវកាហ្វេមួយទៀតអញ្ចឹងដោយសារនៅកន្លែងសួនអូហាយ៉ូនេះវាបាត់តែយើងទិញសំបុត្រក្នុងការចូលមកសួននេះមែនប៉ុន្តែសំបុត្រ ticket នេះគឺយើងអាចដូរយក drink បាន2កែវវិញដែរមានសំបុត្រមួយដូរបាន drink ចំនួន1កែវអញ្ចឹងយើងដូរបាន2កែវវិញដែរអញ្ចឹងដូចកន្លែងកំសាន្តផ្សេងៗដូចគ្នាដែរទេតែទិញសំបុត្រទៅគឺយើងអាចដូរយកជា drink ជាទឹកសុទ្ធយកជាអីអញ្ចឹងក៏ចាក់កាហ្វេចាក់ green tea ចាក់អីចែកគ្នាព្រោះឆ្ងាញ់គួរសមបាទនៅកន្លែងនេះគឺអាចទទួលយកបានហើយរៀងក្តៅយើងទៀតគឺយើងបានត្រិងមកហើយដូចជាគេមានដងខ្ចីដែរណាហ្នឹងហើយគឺយើងបានអង្គុយសម្រាប់និយាយជជែកគ្នាលេងអីមកស្ទូទៅតើយើងទៅណាទៀតព្រោះនៅដាឡាត់នេះមកអត់ដឹងយើងអត់បាន plan មុនថាយើងត្រូវទៅណាទៅដើរលេងនៅណាញ៉ាំអីនៅណាអត់ទេគឺទៅមុនញ៉ាំអីចឹងមិនយើងឆែកមើលថានៅដាឡាត់នេះតើមានអីគេពេលល្ងាចញ៉ាំអីពេលថ្ងៃញ៉ាំអីហើយដើរលេងនៅណាគួរទៅដើរលេងនៅណាយើងអត់បាន plan មុនថាម្ដងនេះយើងត្រូវមានគោលដៅទៅណាយើងអត់ទេគ្រាន់តែយើងអាច plan ជាធំថាឥឡូវយើងត្រូវគេងនៅណាហើយម្ដងយើងត្រូវធ្វើអីខ្លះត្រូវជួលម៉ូតូជិះឬមួយក៏ត្រូវជិះ Grab ជាអីចឹងគឺយើងបាន plan អញ្ចឹងប៉ុន្តែថា plan មកដល់នេះត្រូវទៅលេងនៅណាទៅញ៉ាំអីនៅណាដៅចំណុចឲ្យមួយហ្មងអត់តន់ទាំងអស់អញ្ចឹងដូចចូលកន្លែងនេះគឺចូលដោយចៃដន្យហើយដោយសារជីកាត់ហើយអ្នកដែលទៅតាមធូរទៅដាឡាត់ទៅអីតាមធូរតាមអីហ្នឹងក៏អាចនឹងបានចូលសួនអូហាយ៉ូនេះដែរព្រោះឃើញធូរខ្មែរយើងពីច្រើនក៏បានចូលសួនអូហាយ៉ូនេះទាំងអស់គ្នាដែរអញ្ចឹងនៅលើសួននេះគឺដូចជាម្ចាស់ resort ម្ចាស់អីហ្នឹងគាត់មានដីធំភ្នំនេះគឺធំមែនតើបើប៉ុនភ្នំនៅយើងធ្លាប់ទៅមណ្ឌលគិរីទៅរតនគិរីយើងឃើញភ្នំធំមួយដែលយើងជិះឡើងទៅថតរូបថតអីនៅលើហ្នឹងគឺទំហំប៉ុនគ្នាអញ្ចឹងគ្រាន់តែថាសួននេះគេដាំផ្កាដាំអីច្រើនហ្នឹងទៅហើយក៏មិនមែនមានតែផ្កាដែរទៀតនៅខាងមុខហ្នឹងគឺយើងឃើញមានអាងត្រីអាងអីគេចិញ្ចឹមត្រីចិញ្ចឹមអីចិញ្ចឹមដាំឈើដាំអីហើយ decor មួយចំនួនធំឬមួយយើងហៅថា sim ហ្មងមានណាភ្នំហ្នឹង sim ឬមួយក៏ mode ដែលគេ set up គេដាក់មកដើម្បីបង្ហាញនេះគឺបែបលក្ខណៈថាបែបជប៉ុនតែម្ដងហើយឃើញនៅអាងត្រីនេះអាងត្រីដែលគេចិញ្ចឹមត្រីខយហ្នឹងគឺត្រីខយហ្នឹងអត់ដឹងថាអាយុប្រហែលទេហើយធំមែនតើហើយមើលទៅខ្ញុំអត់ច្បាស់ព្រោះស្គាល់ត្រីខយដែរអត់ដឹងថានឹងខយជប៉ុនឬមួយក៏ខយអីយ៉ាងម៉េចតែឃើញវាធំកម៉ាប់មែនតើហើយយើងចូលចិត្តមើលត្រីចូលចិត្តចិញ្ចឹមត្រីតែមើលទៅវាសប្បាយរីករាយយើងដើរលេងមានមើលត្រីមើលអីមានដើមឈើមានផ្កាជាពិសេសមានកន្លែងថតរូបស្អាតចឹងទៀតគឺវាសប្បាយមួយយ៉ាងដែរបាទហើយនៅខាងក្រោមនេះគេរៀបរាប់បែបសាកូរ៉ាតែជ័រទេនៅខាងក្រោមហ្នឹងហើយយើងក៏ដាក់
ថតរូបមកប៉ុសពីប៉ុសទៅបាទយើងធ្វើ style ថតពីចង្ងាយពីអីទៅបាទហើយក៏គេមានជាភោជនីយដ្ឋានមានអីមានដូចជាលក់ម្ហូបលក់អីដែរនៅលើហ្នឹងមិនមែនមានតែសួនហើយនឹងតែទឹកថៃអីប៉ុណ្ណឹងទេគេមានភោជនីយដ្ឋានមានអីដែរហើយគេមានដូចជាបុណ្យស័យអីហ្នឹងគឺធំបាទដើមឈើដែលគេកាច់ដាំឲ្យវាយើងមើលទៅឃើញក្រិនធំណាស់បាទដល់ពេលងាយឡើងចឹងយើងបានទៅញ៉ាំដូចជាសាច់អាំងស៊ុបមាន់ដុតមាន់អីហ្នឹងនៅមិនឆ្ងាយពីកន្លែងគេងប្រហែលទេកន្លែងគេងរបស់ខ្ញុំហ្នឹងមិនមែនរីសតទេបូតិចបាទអញ្ចឹងនៅក្បែរហ្នឹងក៏គេមានជាមាន់ភោជនីយដ្ឋានមាន់ដុតហើយនឹងមានស៊ុបម្រះស៊ុបអីចឹងទៅឆ្ងាញ់ហើយហាងនេះគឺនៅជាប់ជ្រោះជើងភ្នំតែម្ដងអញ្ចឹងចេញពីហ្នឹងក៏យើងបានជិះម៉ូតូដើរលេងបន្តទៀតប៉ុន្តែចៃដន្យអីគឺម៉ូតូរបស់យើងចេញពីញ៉ាំអីមិញហ្នឹងគឺបានបែកកង់បាទធ្លាយកង់ហើយយើងបន្តទៅញ៉ាំអីពេលល្ងាចយប់ម្ដងទៀតបាទអានេះមិនញ៉ាំអីម្ដងទៀតទេគឺយើងទៅកាហ្វេព្រោះដោយសារនៅដល់ឡាននេះយើង check មើលទៅគឺយប់ឡើងគេយំមែនតើគឺកាហ្វេហើយយើងអង្គុយមើលភ្លើងដែលជារងបន្លែរបស់បងប្អូនជាជនវៀតណាមគាត់ដាំនៅដល់ឡាននេះដាំបន្លែណាមីច្រើនហើយមានដូចជាចំគោទៀតតែមិនឡើយទេតែដឹងថាតឡាតគេមានចំគោព្រោះឥឡូវនៅខ្មែរយើងមានគេលក់ទៅដោះគោតឡាតច្រើនមិនដឹងថាអូក៏ប៉ុន្តែនៅខេត្តតឡាតនេះគេមានចំគោយកទៅដោះច្រើនអញ្ចឹងនៅនេះយប់ឡើងគឺភ្លឺស្អាតមែនតើមើលទៅគឺដូចយើងមើលទៅសមុទ្រអញ្ចឹងគឺភ្លឺទៅសិតតែរងបន្លែដែលគេដាំបន្លែរាប់ពាន់រាប់ម៉ឺនរងហើយបន្លែគេនឹងដាំគេសិតដាក់ភ្លើងដើម្បីឲ្យវាលូតលាស់នឹងយប់អញ្ចឹងមកយើងក៏មកកន្លែងបឹងវិញគឺយើងមើលពីនោះមកវាឃើញភ្លឺហើយក៏បានផឹកឡើងហើយយើងនេះរូបចេញពីកន្លែងដែលយើងគេងហើយគេមានដាក់ជា welcome drink welcome ផ្លែឈើឲ្យយើងផឹកឡើងយើងក៏អាហារពេលព្រឹកក៏បាក់ offer មួយចានទៀតទៅហើយកន្លែង boutique នេះគឺអាហារពេលព្រឹកទាំងកន្លែង environment អីគឺយើង rate ឲ្យវិញគឺ10 លើ 10 ហើយប៉ុន្តែគ្រាន់តែពុករឹងតិចយើងចេញដំណើរទៅទៀតហើយថ្ងៃទី2គឺយើងបានចេញដំណើរឡើងឆ្ពោះទៅរកតំបន់មួយដែលគេដាក់ដង្ហើរធំនេះដើម្បីទៅញ៉ាំកាហ្វេមួយកន្លែងទៀតដែលល្បីនៅដាឡាត់នឹងតែម្ដងប៉ុន្តែពេលដែលយើងទៅដល់គឺហាងកាហ្វេហ្នឹងគេបិទបាត់ហើយចឹងទៅហ្នឹងរៀងឆ្ងាយដែរត្រឡប់មកវិញអត់ដឹងថាត្រូវទៅណាទៀតជិះតាមផ្លូវមើលខាងស្ដាំដៃឃើញគេដាក់ផ្លាកថាចកា Strawberry ចឹងយើងក៏ចង់មកសាកបេះ Strawberry ហ្នឹងដែរព្រោះនៅខ្មែរយើងដូចជានៅខេមរគិរីគេមានចកា Strawberry តែអត់បានដែរទៅបេះចឹងយើងជិះកាត់មកឃើញគេដាក់ចកា Strawberry ហើយគេដាក់ចំនួនគីឡូហើយប្រហែលម៉ឺនប្រហែលដូច10 20ម៉ឺនដុងអីចឹងទៅគិតទៅវា$10 $15 ដែរ1គីឡូចឹងយើងក៏ចូលទៅបេះបាន1គីឡូចឹងចូលទៅគឺយើងអាចកាន់កន្ត្រកហើយទៅបេះ Strawberry នឹងខ្លួនឯងយើងឆ្លាញ់ Strawberry ណាយើងបេះទៅប៉ុន្តែកន្លែងនេះយើងមានកំហុសតិចព្រោះតែថាយើងទៅបេះ Strawberry ភ្លាមចឹងទៅយើងក៏ភ្លក់នៅពេលយើងបេះហ្នឹងយើងភ្លេចគិតថាយើងអត់បានសួរគេថា Strawberry នេះយើងបេះយើងញ៉ាំបានអត់ព្រោះជួនកាលយើងទៅបេះញ៉ាំហើយបានចាប់តាមគិតវិញថាចុះបើសិនជា Strawberry គេទៅបាញ់ថ្នាំបាញ់អីហើយយើងអាចមានបញ្ហាអញ្ចឹងយើងភ្លេចសួរគេកន្លែងហ្នឹងដែរហើយ1គីឡូ40ម៉ឺនបាទ40ម៉ឺនអញ្ចឹងមិនមែន20ម៉ឺននេះមិននិយាយ20ម៉ឺនក៏1គីឡូ40ម៉ឺនតែជាក់ស្ដែងយើងតគេបានក្រោមហ្នឹងទៀតចេញពី Best Strawberry ហ្នឹងមកវិញគឺថ្ងៃល្មមអញ្ចឹងយើងក៏បានជិះមកវិញយើងមានឃើញហាងមួយនោះលក់ដាច់ដែរហើយបែប local ត្រូវអ្វីដែលយើងចង់សាកតែម្ដងហើយមកដល់សន្តាគារវិញនេះខាងសន្តាគារគេក៏ទទួលតែពេលថ្ងៃយើងទៀតហើយល្ងាចឡើងនេះចេញពីសន្តាគារ resort boutique ទៅវិញហ្នឹងគឺយើងបានទៅកន្លែងដដែលពីម្សិលមិញឯងប៉ុន្តែអត់បានចូលហាងដដែលទេគឺទៅសាច់អាំងអញ្ចឹងចេញពីសាច់អាំងហ្នឹងមកវិញគឺយើងទៅកាហ្វេទៀតប៉ុន្តែយើងទៅកាហ្វេផ្សេងម្ដង
ô cà phê nơi tam chương Phnom nơi Đà Lạt nó cứ chọt cái này hay rất là nơi chương Phnom pu chùa cho nó hay về để dương từng coi nhâm cà phê nhâm ấy giống như dương từng coi nó cứ mình đừng coi mười trắng tem tay để chả mình thèn để dục nhỉ hay chỉ một tô từ màu về dục về trắng dương làm chọn nhò đấy hồi dương ở đài nơi còn mòn để chả còn đọt còn về chẳng thì còn ta tha bia mình lẹ chỉ áp chỉ ấy khăn đôi nơi xa phá mà tái cứ để chả cuộc sống dạ chân nơi Đà Lạt ấy về giúp dương thường coi giống mẹ dương coi tại nếu mà hàng cà phê nó cứ mà được pin làm đó dương hộp nữa với cho hàng học sập nẻ nền thư ở Việt Nam đấy cho nhà chụp làm của quạt chỉ dụng vây nữa còn nón kia mà quay cà phê quay mở lương quay mở ấy chúng ta hay nhằm cà phê cái nào thì mình được ra nè để mình khơi thọ chọc cỏ bản tịch mình rất tâm mình được hàng còn khi mà quay nhằm cà phê nhằm ấy ra như thế trong dương ba là mau lại cái vĩnh hơi nhưng cái xã trong cà phê mà xã thuê trong cà phê trong ấy vừa vừa nơi khăn ông lại cái những cái miếng cà phê bên tai chờ đại dương nhưng xã trong ấy và mau quỳ nơi keo nhâm cà phê nhâm tai rồi strawberry để bè bị ngày nắng và strawberry nó cái còn hồn nhớ bên tay chu nhà xã hai tại dương bè mực lô trên trong máu cái tham mày dẫn một cái đăng strawberry cái chu ba Phật làng đòn thiệt hỏi chân đi chuyện ngày TP nữa Đà Lạt chân cột máu rồi nhắm rồi phở nó cứ tôi bán ngắn nhà Happy Pratt thôi những đại như gần 10 tiền chân dương admin tên nào tiếp Phật đấy cứ thời tranh từ Vinh Hồ Chí Minh Bình về thứ ngày dân chọn mình làm tên nào đấy nhưng trăm ngày tích lan game rồi dưới dương có chị lan taxi từ Vinh cho mùi nè từ con Việt Nam này mà làm sao từ Việt Nam nói dương nên dương bị này đây các bạn nhưng chú nhà bài ngày dần tới hay từ thà nó cứ khai xoái cứ nơi Việt Nam đấy nơi một ca xoái khi do xoái mới chạy nè là một chân bị hư trong bàn xoái bàn ấy nó kia do mới chạy ở dân free chân mà đo là Hồ Chí Minh với nhấy nhưng rồi mình thêm thứ cà phê thiệt hỏi bà nghiền lại thì dương đã từคือสมมติได้ใบชมูฮันเนอร์ซาเลยจีซาบันthànhไอ้ยังแบบที่หายยังสมมตินั่งไหลนั่งใบได้hayใบปะแต่นั่งchân bờ lầm lá người dương ban mà đo xa bánh thành market thì thấy người dương mà hồi nhằm ấy bị Phật nơi bài nó hay nông bị chọc mình như cái lụa nó bài xa đấyคือช่างanh được triệt lại hay bày tam TikTok đấy hay tranh bị năng tới người dương từ công cà phê mà chân công cà phê này cứ nữ Hồ Chí Minh cứ tràn xa kha mình thấy hay tam đại để cô tam đại nó cứ khi để cô bài thể hiện đó Việt Nam đậm đó và hay hàng cà phê nơi Việt Nam đấy cứ chạp đỏ với cứ hàng cà phê nó có mình được bình này là cho hàng cà phê nơi Việt Nam đấy hỏi từ miền hàng phế đang từ miền hàng coi bình đậm đó hay rồi chiết chương ánh từ tôi bán lái coffee cà phê để dừng lọp nhà mọi đó hay nè đại màu đấy cứ bẹ cả cứ sim vào hàng cà phê đậm đó mà bỏ xì kia hay bạn dây một lần chẳng cứ hàng cà phê mình được bình hay ở Việt Nam mấy cái chơi chặt coi hàng cà phê trăng tranh bị nắng dương bàn chỉ là crab dương chỉ crab từ tỷ tăng một tiệt chẳng crab nơi Việt Nam đấy cứ số chi tế thì bây giờ mình làm crab app crab hỏi chẳng dương ban mà đo lại tinh gạo bánh mí hay nấm pang đã sạch ở Việt Nam là 7 nơi Việt Nam nó cứ từ món chua làm cho nên mình tại này nấm pang cái thấm ở nơi Việt Nam đấy hỏi sạch cái chợ này cứ bình em đó chân và to bị dương tinh nấm pang hỏi cứ dương ban thì vô bạn thì dương nhà ở sinh thái kia của dương thử trình thử Phnom Penh mình nơi thứ ngày diễn này bà ởคุณสมัยการtu sna video នេះរហូតដល់30 នាទីចឹងយើងវីដេអូយើងគឺចប់តែប៉ុណ្្នឹងហើយហើយយើងក៏ចេញដំណើរពីហូជីមិញមកកាន់ភ្នំពេញវិញគឺយើងជិះឡានក្រុងទេគឺយើងអត់បានជិះណោះទេ